ថាក្នុងជំនាញកើតឥឡូវនេះមើលទៅដូចជារាំងចម្លែកអាមាត់តែកើតដូចជាមានធំខ្លាំងណាស់មហូបដែលដាំពីថ្ងៃមុនថ្ងៃមុនមើលដូចជាវាចម្លែកក្នុងខ្លួនគាត់ក្នុងពេលនេះ And I could see things much better than I had ever been able to see before, but they were odd because the colors were different and off.គាត់ថាដូចជាក្នុងចិត្តគាត់មើលទៅដូចជាឃើញរបស់អីដែលមិនទាន់ឃើញដូចមានពណ៌ច្រើននៅដូចជារឿងក្នុងអារម្មណ៍គាត់មិនឃើញអញ្ចឹង